1 2 3 ខ្ញុំស្វាពាក់សប៊ូខ្លែងពីនាងស្រីរូបសម្រស់ស្រស់អស្ចារក្នុងលោកាបងអង្គយូរពុំបានស្រាប់តែឃើញស្វាសក់ក្បាលកន្ទ្រើងចូលមកដល់នាងសែនផិតភ័យនឹងឆ្ងល់ហើយក៏ស្តីតបថាណែណែណែស្វាសក់កន្ទ្រើងមាត់ឆែប តតតតតឃើញមុខនេះឃើញផ្លែកអស្ចារក្រៃកន្លងចង់មកធ្វើអ្វីនឹងយើងផងណាស្ដាច់ស្វានឹងសក់កន្ទ្រើងក៏តបទៅវិញថាទេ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 យើងមុខនេះមិនមានបំណងអីទេគឺថាចង់ស្រឡាញ់អ្នកនិតកែកនេះថាទៅធ្វើជាគូអនាគតណានាងណាអូខាងស្រីតញ៉េទេទេទេយើងមាន សងសាមីហើយហើយគាត់កំពុងតែមើលកម្មវិធីពេញចិត្តអត់ទៀតប្រយ័ត្នជិញពីប៉ុស្មិនតួនណាស្វាសក់ទន្ទ្រើងចង់និយាយមិញស្វាបង្កាច់ចងប់អត់ថាទីបាយស្វាផងគេអត់ទាន់ដល់ប្រូយើងទៅបង្កាច់មុនអូវាមិនមែនស្វាណាបង្កាច់មុនស្វាសក់ទន្ទ្រើងមាត់ឆែបគ្រាន់តែលឺថានាងមានប្តីហើយមិនបង្អង់យូរឡើយក៏កៀងបែដងស្លាប់តែម្ដងសាធុចាចាប់ចាប់ចង់ស្វាងាប់នេះ